ប្រជាជននៃប្រទេសទាំង10ដែលមានកម្រិត GDP ខ្ពស់ជាងគេបំផុតនៅក្នុងឆ្នាំ2024គេហទំព័រមូលនិធិសកល Global Finance បានបង្ហាញពីឈ្មោះកំពូលប្រទេសដែលមានកម្រិត GDP ខ្ពស់ជាងគេបំផុតនៅក្នុងឆ្នាំ2024ទី10សហរដ្ឋអាមេរិក GDP សម្រាប់ប្រជាជនសហរដ្ឋអាមេរិកម្នាក់ជាមធ្យមមាន84,12ដុល្លារអាមេរិកទី9ប្រទេសណ័រវេស GDP សម្រាប់ប្រជាជនណ័រវេសម្នាក់ជាមធ្យមមាន82,236ដុល្លារអាមេរិកទី8ប្រទេសសាំងម៉ារីណូ GDP សម្រាប់ប្រជាជនសាំងម៉ារីណូម្នាក់ជាមធ្យមមាន84,135ដុល្លារអាមេរិកទី7ប្រទេសអេមីរ៉ាតអារ៉ាប់រួម GDP សម្រាប់ប្រជាជនអេមីរ៉ាតអារ៉ាប់រួមម្នាក់ជាមធ្យមមាន88,962ដុល្លារអាមេរិកទី6ប្រទេសស្វីស GDP សម្រាប់ប្រជាជនស្វីសម្នាក់ជាមធ្យមមាន89,537ដុល្លារអាមេរិកទី5ទីក្រុងម៉ាកាវនៃប្រទេសចិន GDP សម្រាប់ប្រជាជនម៉ាកាវម្នាក់ជាមធ្យមមាន98,157ដុល្លារអាមេរិកទី4ប្រទេសកាតា GDP សម្រាប់ប្រជាជនកាតាម្នាក់ជាមធ្យមមាន114,210ដុល្លារអាមេរិកទី3ប្រទេសសង្ហបុរី GDP សម្រាប់ប្រជាជនសង្ហបុរីម្នាក់ជាមធ្យមមាន133,108ដុល្លារអាមេរិកទី2ប្រទេសអែកឡង់ GDP សម្រាប់ប្រជាជនអែកឡង់ម្នាក់ជាមធ្យមមាន137,638ដុល្លារអាមេរិកទី1ប្រទេសដែលមាន GDP ខ្ពស់ជាងគេបំផុតនោះគឺប្រទេសលុចសំបូ GDP សម្រាប់ប្រជាជនលុចសំបូម្នាក់ជាមធ្យមមាន143,304ដុល្លារអាមេរិក